នេះគឺ Xiaomi គឺជាប្រភេទ machine China version សម្រាប់ប្រភេទនេះគឺអ្នកគ្នាដឹងហើយថាតើតើមួយ notification alert អីគឺវាមានចម្ងល់ច្រើនហើយតើតើមួយការរៀបចំឬរៀបចំអីចឹងណាអញ្ចឹងយ៉ាថ្ងៃនេះខ្ញុំឲ្យអ្នកគ្នាចេះប្រើខ្លួនឯងចេះធ្វើវាខ្លួនឯងអ្នកគ្នាចង់លុប app ចិនខ្ញុំលុបហើយណាលុប app ចិនអ្នកគ្នាចង់លុបម្ដងទាំងអស់បានទេបន្ទាប់មកអ្នកគិតនេះគ្រីសមកគេចឹងបន្ទាប់មកអ្នកគ្នាឃើញខាងលើនេះអញ្ចឹង China version សម្រាប់ Xiaomi គឺស្រួលទេសម្រាប់ការលុបកម្មវិធីចិនចោលគឺយើងច្បូតតែម្ដងលុបគ្រីសលុបចោលទាំងអស់តែម្ដងបានហើយមួយទៀតតើតើមួយ notification alert ទូទៅនៅលើ Telegram អានេះខ្ញុំពីច្រើនខ្ញុំ fix ហើយអ្នកគ្នាចុចកន្លែងនេះបន្ទាប់មកអ្នកគ្នាយកកន្លែងពាក្យថា permission អ្នកគ្នាត្រូវគ្រីសទាំងអស់ចេះមកដល់ដំបូងគឺវាលោតចេះហ្នឹងណានេះវាចេះអញ្ចឹងអ្នកគ្នាត្រូវចូលទៅដាក់វា allow ទៅទាំងអស់ចេះណាមួយទៀតតើតើជាមួយ notification នេះអញ្ចឹងអ្នកគ្នាបើអស់អញ្ចឹងមក notification ណាបើអស់អញ្ចឹងមកមួយទៀតតើតើជាមួយសំខាន់ជាងគេគឺចំណុចចុងក្រោយនេះ battery ហ្នឹងគឺសំខាន់ជាងគេអីក្នុង machine China version ហ្នឹងអ្នកគេចូលទៅអ្នកគ្នានឹងឃើញមាន3 4ជួរនេះឃើញ1 2 3 4ទាំងអស់គឺទូទៅគឺបើកមកគឺម៉ាស៊ីនវានៅកន្លែងនេះអញ្ចឹងកន្លែងនេះគេដាក់ថា battery saver recommend អញ្ចឹងមានន័យថាវានឹងសៀវគ្រប់ app ទាំងអស់នៅពេលដែលអ្នកគ្នា lock screen ឬក៏គេហៅ screen sleep ហ្នឹងគឺវានឹងផ្ដាច់អូតូម៉ាទិកនៅអ៊ីនធឺណិតចោលអញ្ចឹងធ្វើឲ្យ app របស់អ្នកគ្នានឹងមិនទទួលបានសារ notification alert ទេគឺមិនទទួលបានសារដោយសារយើងបិទអ៊ីនធឺណិតណាអញ្ចឹងតែក៏មិនចូលដែរអញ្ចឹងទូទៅការ recommend នេះវាដើម្បីសៀវថ្មឲ្យយើងទេវាក៏មានអត្ថប្រយោជន៍ដែរហើយមួយទៀតតើតើជាមួយនេះ close app នេះ after 10 minutes close app after 10 minutes នេះវានឹងបិទ app ចោលនៅពេលដែលបន្ទាប់ពី10នាទីក្រោយវាទុកពេលឲ្យយើងបាន10នាទីដែរសម្រាប់ការសៀវថ្មហើយមួយទៀតគឺ restrict background app អញ្ចឹង app ហ្នឹងគឺនឹង restrict នៅលើ background app ទាំងអស់តែម្ដងហើយមួយទៀតគឺអាចុងក្រោយគេនឹងឯងនេះគឺ no restrict មានន័យថា battery saver គឺមិនបាន restrict ទៅលើ activity របស់ app ណាមួយទេមានន័យថា app ទាំងអស់គឺអនុញ្ញាតឲ្យ activate active ទាំងអស់នៅលើ off screen នៅលើគេហៅថា screen sleep ណា screen time sleep ហ្នឹងគឺមិននេះទេគឺមិនត្រូវបានបិទដើម្បីសៀវថ្មទេអញ្ចឹងនេះគឺ app Telegram ភាគច្រើនយើងជួបគឺនៅលើ Telegram ឬក៏ Messenger តែគ្រប់ app ទាំងអស់គឺអ្នកគ្នាអាចធ្វើអញ្ចឹងបានទាំងអស់អញ្ចឹងវាអត់ពិបាកទេហើយខ្ញុំគិតថាចំណុចនេះអ្នកគ្នានឹងងាយស្រួលគ្រប់ app ទាំងអស់អ្នកគ្នាអាចធ្វើដូចខ្ញុំបានចាំមើលដូចឧទាហរណ៍ថា app នេះដូចគ្នាចូលដល់ដូចគ្នាឃើញអានេះត្រូវបើកអស់ណាស់នេះដើម្បីទទួលបានសារដំណឹងឬក៏ alert ចេញមកក្រៅមកឃើញវាលោតគ្រីសឲ្យអ្នកគ្នាអញ្ចឹង battery saver ដូចគ្នាឃើញគឺវាអូតូមកគឺវាលោតកន្លែងហ្នឹងវា recommend ឲ្យយើងមកrecommend ហ្នឹងមានន័យថាមកដល់គឺអូតូម៉ាទិកមកអញ្ចឹងយើងដាក់ no restrict ហើយបែកមកវិញមកវានឹងទទួលបានសារនឹងធម្មតាហើយមួយទៀតបញ្ជាក់តិចរាល់ពេលអ្នកគ្នា restart ឬក៏បិទបើកម៉ាស៊ីនម្ដងម្កាលណាកន្លែងនេះវានឹងត្រឡប់មករកភាពដើមវិញឬក៏កន្លែង battery restrict ហ្នឹងណានេះនៅពេលដែលអ្នកគ្នា restart ឬក៏បិទបើកម៉ាស៊ីនម្ដងម្កាលអ្នកគ្នាអាចចូលទៅកំណត់ line នឹងម្ដងទៀតព្រោះជួនកាលទៅវាអាច load មកកន្លែង recommend នឹងវិញអញ្ចឹងណាអញ្ចឹងអានឹងបានជាបញ្ហាដែលអ្នកគ្នាជួបតែខ្ញុំមានប៉ុណ្នេះសម្រាប់អ្នកដែលគាត់មុននឹងទិញ China version របស់ Xiaomi អរគុណ